លេងណាចេះហើយខ្មោចអំចាប់សពឡៃចេះបឡៃទីខ្លះបឡៃនៅតាំងមើលតាំងទៅនៅតាំងទៅសាប់ឡាប៉ាត់ម៉ាំងមែនតាំងស្អីបាយ៉ាប៉ាត់ម៉ាំងអត់ខាងអត់អត់ទៅតែយ៉ាចាសាំតែតាំងអ្វីតាំងអត់សាប់តាំងតាំងតាំងចាតាំងតាំងចាតាំងនេះតាំងណាវតាយ៉ាណាវញបតាសវិកតមតោអេតាំងចាតាំងអត់តែយ៉ាក៏ម៉ាមែតាំងវីហារាងអេកមើលអត់តាំងចាមើលបកែមិនដែរវតាឆ្នាំណាចាប់បានណាកំមែទៅណៃតាកែតាំងណាអេជាតោអេជាតោកបមកកបតាយ៉ាងប៉ុណារេតៃទេក៏ទាំងខ្មោចឡងខែមកតាំងចាំឯងខ្មោចឡងលឿនតួនឹងខ្លាច់ខ្មោចអាចធោះដែរពូចេះមិនចេះដែរចេះធោះចេះធោះខោទៅពូខ្លាច់ខ្មោចពូមែនចេះមេតាំងខោមែនហ៎មែនអត់ស្មោចធោះអធោះនឹងធោះអីគេថានេះខ្មោចអូយ៉ាងអូដែរលោកគ្រូគាត់ថាបល័យបល័យបល័យគាត់ចេះបល័យនេះខ្លាច់ហ្នឹងបល័យបល័យគេឈ្មោះគេពូមេតាំងហើយចាក់ចាក់នៅណៃតាភៀតាភៀមុនក្រាហើយចាំកណាដល់ទៅតាមក្រោយហ៊ានទៅហ៊ានឥឡូវទៅមិនមិនមិនអង្គុយហ៊ានឆ្នាំខ្លាច់ខ្មោចផងមិនមិនមិនបានខ្លាច់តាមចេញមិនមិនបានខ្លាច់ខ្មោចលើនេះខ្មោចអត់មកមែនហ៎មែនហើយលពូចេះអត់អត់ចេះថកចេះមិនតែខោខ្លួនលើបាត់ចាខ្លាច់ខ្លាំងទៅទៅឲ្យលោកអ៊ំទៅទៅឲ្យលោកអ៊ំទៅណាប្អាយចេះមកដល់មកលាក់លើខ្លួនលោកកូនបាច់លោកលោកកូនខ្លាច់លោកណាគេថាអញ្ចឹងនេះនេះទៅពូនេះអឺអូចាំពូលពូខ្លាច់ខ្មោចណាអឺហើយចាំមិនពូចាំចាប់បន្លៃដូចខ្មោចណាចាំអត់ចាំនេះអូមហាវិញអូមហារត់អូមហារត់អាហ្នឹងមកបន្លៃខ្មោចផងបន្លៃណាស់ហ្នឹងបន្លៃខ្មោចខ្លាច់ខ្មោចប៉ុណ្ណាម៉េចខ្លាច់ខ្មោចថ្ងៃណៃហ៎ខ្លាច់ទេប៉ុណ្ណាណៃចេះយំទៀតអើទូយតាអេពូបងយូរណាស់អត់ចេះបល័យទៅខ្មោចអឺមែនហ៎មែនបល័យនឹងខ្មោចគឺសួតអីគេចាំមិនតាំងលោកពូកុំបែកពេកមួយចាំងហ្នឹងអត់ចេះបល័យនេះខ្មោចផងដាក់ខ្មោចឡើងយំឡើងសួតអត់ចាំងហ្នឹងអត់ចេះអត់ចេះអឺចាំបើចាំបើអេខ្មោចនេះចម្រើនពរញាតិញោមពុទ្ធបរិស័ទនៅថ្ងៃនេះជាថ្ងៃសិលពេញបរមីពោត្រូវជាថ្ងៃប្រហោះ15កើតខែចេឆ្នាំរោងអស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី21ខែ6 2024ចម្រើនពរញាតិញោមសាយថ្មីម្ដងទៀតថ្ងៃនេះពោជាថ្ងៃសិលពេញបរមីទាំងករណាគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទបានជ្រាបមកហើយគឺរឿងកសាងនៅរោងអបោសុតនៅក្នុងវត្តខ្ញុំកណាអាត្មាភាពអានាមលុចឆេងអានជាបច្ចេកាវត្តកៅស្ថិតនៅគុំស្កៅឃុំផ្អាវស្រុកតាមសាខាដុំចៃហៅវត្តកៅអញ្ចឹងទេញាតិញោមពុទ្ធបរិស័ទបានទស្សនាការឡាយវីដេអូបោះហោះវីដេអូឃ្លីបវីដេអូដូចជារឿយរឿយអញ្ចឹងទេសូមគុណម្ចាស់គុណព្រះអង្គញាតិញោមតាចូលរួមនៅការចូលរួមជួយកសាងរោងអបោសុតឬក៏សាឡុននៅក្នុងវត្តកៅនេះផងញាតិញោមមានការខ្វះខាតជាច្រើនហើយថ្ងៃនេះគឺរយៈពេលជាដូចជា2 3ថ្ងៃទេជាងគេអត់បានមកធ្វើបន្តទេអូប្រហែលជាស្អែកថាស្អែកជាងចាប់ដើមចុះមកធ្វើរៀនញាតិញោមសាឡុននេះមានតឹង6ម៉ែត្របណ្ដោយ12ម៉ែត្រឥឡូវនេះគឺកំពុងតែប្រក់ដំបូលញាតិញោមអញ្ចឹងទេឥឡូវនេះគឺជាងបានបដោះដែកឡើងហើយញាតិញោមអញ្ចឹងទេដំបូលនេះគឺយើងម៉ៅជាងគឺសម្ភារៈដែកទាំងអស់គឺ3995ដុល្លារអញ្ចឹងទេគឺមានការខ្វះខាតបច្ច័យអត់ទាន់បានឲ្យជាងនៅឡើយទេអញ្ចឹងទេញាតិញោមកុំភ្លេចចូលរួមបន្តទៀតញោមណាមួយរយៈនេះគឺបានញាតិញោមត
ាំងពីថ្មឡាយមកបានញាតិញោមចូលរួមម្ដងរហូតមិនថាញាតិញោមក្នុងប្រទេសក្រៅប្រទេសតែងតែចូលរួមអញ្ចឹងទេសង្ឃឹមថាញាតិញោមពុទ្ធបរិស័ទការចូលរួមកសាងរងអបសុទ្ធក្នុងវត្តកៅដាច់សញ្ញាជនបទនេះមួយផងខ្ញុំណាហើយជាចុងក្រោយខ្ញុំគណៈអាត្មាភិបសូមជូនពរជូនចៃសេរីសួស្តីទៅដល់ក្រុមគូសាញោមញាតិបធម៌ម្ចាស់សទ្ធាដែលបានចូលរួមជូនពរញោមនៅក្នុងប្រទេសក្រៅប្រទេសទៅធ្វើពលករក្រៅប្រទេសក្តីនៅក្នុងប្រទេសក្តីជូនពរញោមទាំងអស់បាននៅសេចក្តីសុខសេចក្តីចម្រើនញាតិញោមប្រកបការងាររបស់វេបានសម្រេចដោយសេចក្តីប្រាថ្នាម្យ៉ាងទៀតសូមឲ្យញាតិញោមទៅធ្វើការនៅក្រៅប្រទេសឬក៏ក្នុងប្រទេសក្តីឲ្យបានមានតកែស្រឡាញ់រាប់អានឲ្យជួបតែមនុស្សល្អល្អសទ្ធាសោតថៃប្រវណ្ណទេសួស្តីទាំងឡាយចូលមានដល់ញោមម្ចាស់សទ្ធាទាំងអស់ឲ្យបានសុខកាលសុខវេលាជួយកសាងវត្តលកូនផងលកូនមានតាខាខ្វះខាតមែនហើយមែនដាក់មុនដាក់កំណាត់មុនដែរដាក់កំណាត់មួយញៀនញុំស្ដាប់កំដែលណាស្ដែតាកលអាចម៉ែកំប្រែក្រឡាំងក្រឡេកូនកូនតាំងខ្លួនចាំប៉ាកំថើណាក់ណាស់កុំខ្មាស់អ្នកក្រអ្នកកុំក្លែកកុំក្រលេខណប់ប៉ុនក្រសតអាសាកុំចាប់ដៃទៀងកុំអ្នកងកកុំចោកទេកតាមកមើលចាំឡាញ់រះរត់ចោលច្រងជួយចាប់តើមកកុំអើងឯងអញពីពំពីរឿកែកាត់អើកបានកែដែលបច្ចប្រចាញ់អន្តរាយគេឈ្មោះចាប់ហើយអបាចំណាយផ្លៃគេមិញផ្លៃគេសាតាំងទីផ្លៃចន្ទស្គាល់ផ្លៃចន្ទទៀតចានេះផ្លៃប្រើញាតញោមមកចូលប្រសាមកលេងវត្តលកុនអត់ដឹងប្រើញាតញោមញាតញោមចូលប្រសាមកលេងវត្តលកុនផងញាតញោមមកចូលប្រសាចូលមកវត្តលកុនផងមកលេអបាតែអត់សម្រួលមកពេលខ្ញុំអំប្រាក់ថាម៉េចអំប្រាក់ថាម៉េចបាញ់អត់ដឹងហ៎ប្រឹកមិនអំប្រាក់ថាម៉េចកុំអីគេទុកមកលេងហ៎ណាមិនមិនបានលេងទេហើយកុំលេងសម្រួលមកលោកគេឲ្យលេងទៅមកឲ្យដាឈូឈូឈូយ៉ាងម៉េចហ៎ហ៎ដឹងទេនេះជាផេកផ្លូវការរបស់អាត្មាផ្ទាល់ខ្ញុំអាចតំណងតាមលេខទូរស័ព្ទនឹងបាននេះជាវត្តកៅខ្ញុំវត្តដែរមកភៀវគង់នៅសពថ្ងៃនៅក្នុងស្រុកទាំងសាខាដល់នឹងជ័យអូញាតញោមស្គាល់វត្តនេះជួយខមមិនម្នាក់មួយផងញាតញោមមិនធ្លាប់មកខមមិនមួយមកថាធ្លាប់មកអត់អូនេះជាបរិវេណជុំវិញវត្តញាតញោមណែមុនមិនណែមុនមិនដាក់តាំងលពូដែរហ៎
មិនដាតាំងលពូដែរមិនដាតាំងលពូដែរណានិមົນនេះដើរតាមឯលពូទៀតព្រោះនឹងអព្យាស្រ័យនឹងការចូលរួមជួយកសាងនឹងការចូលរួមជួយសារវីដេអូនេះផងខ្ញុំណាព្រោះជាសម្បត្តិរបស់ពុទ្ធសាសនារបស់រដ្ឋយើងចូលរួមបងប្អូនគ្នាដើម្បីទុកអង្គការទុកព្រោះនៅក្នុងវត្តកើនេះដើម្បីគ្រប់បូជានៅថ្ងៃមុខទៀតព្រោះអត់ពីញាតិញោមអត់ពីអាត្មាទៅមានកូនចៅបន្តវេនទៀតគេមានឃើញស្នាដៃបានមានបន្តទុកសម្រាប់ញាតិញោមសម្រាប់កូនណាកូនចាស់ក្រោយៗមកទៅមានកន្លែងធ្វើធម៌បណ្ឌបត្តិហើយសំរុំចឹងញាតិញោមហើយជួបមួយលោកកូនតិចណាលោកកូនមកលោកកូននេះញាតិញោមចូលមើលបាន10នាក់មានអីជាងមួយញាតិញោមមកមានញាតិញោមអីញាតិញោមអីជួយកសាងមកផងវត្តលោកវត្តលោកកូនមានលោកកូនមានរោងអបាសពពុកតាកសាងញាតិញោមទៅរួមជួយកសាងផងកាយាមតបបតិយាមមកលេសកចានាងណាទេវតនោអើយវាងផ្អងវិជាយោអើយចេះសោចេះចំណាំងក្លាតារាចិត្តបាលាក់តែសេះសេះបតិវិបកដែរពេជ្រកែសេះបតិណាងអកបតតតមតតិឆ្នាកាយតាមចំណាំងក្លាចបពេតាចរតតាំងសកណាសមតាចាចយធានប្រមចាវេសបតាកណាកាយកម្មងបើចាកម្មងបតាកណាងបតាកណាងនោកម្មងបានតែតែបតាគណបតាគណនៃកខ្វានាឡាបន្តទេបតាកេតនេះចាំចេតអនិច្ចាកាច់ទៀតមែនហ៎មែនអនិច្ចាកាច់មួយបាទអនិច្ចាវិជ្ជាកាច់ដល់អាយបតិយធម្មណាអាយបច្ចកវាលោកចាំតែសាំងមកចាំឆ្កាគេដល់ទីកាច់យោបតាងអបិសាចតឆកបាទវិញ្ញាណានីដថាបករងកដាំងញាតញោមកុំខ្លាប់កុំភ្លេចជួយកសាងរោងអបាសាផាងលកូនផាជាវធម្មខ្ញុំករណាសូមកថាខ្ញុំមកសកាគុណចាស់ព្រះអង្គចំរើនពរដល់ញាតិញោមបបោសាទថ្ងៃនេះតែមានឱកាសបងឡាយទៅដល់ញាតិញោមបបោសាទទៅបានចូលរួមពិចារណាសាងរោងកសាទញោមហើយខ្ញុំគណៈអាណាភិបបានទទួលហែតាំងពីចាប់ដើមឡាយបាន2ថ្ងៃមកគឺមានញាតិញោមម្ចាស់សភាចូលរួមជួយបានម្នាក់$10 $20 $5 12,000ឥឡូវនេះគឺខ្ញុំគណៈអាភិបាលបានទទួលបណ្ដាបណ្ដាគណៈអាភិបាលជាបច្ចេកទេសវត្តកៅគុំទៅគុំបាវសតាំងសក្តិដល់មន្ត្រីសូមថ្លែងអំណរគុណម្ចាស់សទ្ធាញាតិញោមគ្រប់មជ្ឈដ្ឋានទាំងអស់នៅក្នុងប្រទេសក្រៅប្រទេសដែលបានចូលរួមខ្ញុំគណៈអាភិបាលបានទទួលហើយអធិស្ឋានផងញាតិញោមខ្លះគឺខ្ញុំគណៈអាភិបាលបាននឹងការបរិហោះឈ្មោះទេញោមខ្លះឲ្យបរិហោះញោមខ្លះមិនឲ្យបរិហោះហើយចឹងទេញាតិញោមអាចមើលខាងឡាយហ្នឹងឃើញហើយញាតិញោមបង
មកជាសំខាន់ណាស់ពេញញោមទាំងអស់ដែលបានចូលរួមខ្ញុំពីថ្វាយផ្លែមកពេញញោមទាំងអស់ដែលបានចូលរួមហ្នឹងគឺក្នុងឡាយតែម្ដងញោមក៏ឲ្យប្រគំថាញោមនឹងចូលរួមជួយបន្តទីនេះណាពីសមាជិកបានបច្ច័យបានមកតាមបច្ច័យបណ្ដាញោមចូលរួមហើយបងអញ្ចឹងទេសង្ឃឹមថាម្ចាស់សុភាមកឃើញវីដេអូនេះគឺស្ទាំងអ្នកមួយផងហើយសង្ឃឹមថាញោមនឹងចូលរួមជួយក្នុងការបន្តទៀតខ្ញុំណាពួកអីរងតសិតយើងនេះយើងនៅសម្ភារៈផ្លៃប្រវល់គឺអស់3995ដុល្លារតាំងពីម្សិលមកដល់ថ្ងៃនេះគឺថ្មភាពទទួលបានបច្ច័យញាតិញោមចូលរួមបាន200ដុល្លារ200ជាងហើយប្រាក់ថ្មគឺ490000ញាតិញោមដុល្លារគឺ200ជាងហើយញាតិញោមដែលថ្មបានទទួលញាតិញោមចូលរួមជួយណាហើយឥឡូវមាននៅការខ្វះខាតជាច្រើនទៀតចឹងទេញាតិញោមអាចចូលរួមតាមកម្លាំងសទ្ធាបន្តទៀតបានខ្ញុំណាបងចឹងទេញាតិញោមកុំភ្លេចញាតិញោមអាចទៅអ្នកតំណងតាម Telegram ស្មារតីបានហើយនេះលេខ Telegram មកញោមស្មារតីឲ្យខាងលើនេះខ្ញុំចាំចុចមើលតាមហ្នឹងទៅហើយចូលតាមលេខ Telegram អាចអ្នកតំណងតាមលេខ Telegram បានឬក៏ឆាតឬក៏ឆាតផ្ទាល់លេខស្មារ089129ហ្នឹងគឺលេខស្មារផ្ទាល់ញាតិញោមគឺលេខ Telegram ហើយខ្ញុំកណាអរគុណគុណម្ចាស់ព្រះអង្គហើយអរគុណញាតិញោមដែលបានចូលរួមចំណែកជួយកសាងរងតសតក្នុងឥឡូវនេះខ្ញុំកណាផ្នែកភាពបានទទួលបច្ច័យញាតិញោមបានចូលរួមម្ដងម្ដងបានចំនួនទឹកប្រាំងគឺ200ជាងតិចតួចហើយប្រាក់ខ្មែរគឺ490000ហ្នឹងញាតិញោមរយៈពេល3ថ្ងៃ4ថ្ងៃតាំងពីថ្ងៃឡើងមកញោមក៏ឡើងទៅចូលបានតាមដៅនៅខ្វះច្រើនញាតិញោមខ្វះខ្លាំងជាច្រើនញោមណាបងចឹងទេសូមខ្ញុំថាញាតិញោមពិតបងសັດចូលរួមជួយហើយញាតិញោមជាម្ចាស់ជំនួយដល់បានចូលរួមជួយអធិស្ឋានផងនៅខ្ញុំកណាអាត្មាភិបានបំខំនឹងអីចឹងណាញាតិញោមចឹងតែអាត្មាភិបសូមថ្លែងអំណរអគុណជូនបងញោមបាននៅស្រីសុខស្ដីក្នុងក្រុមគ្រួសារញោមមកថ្លែងយកបងទាំងឡាយបងប្រកាសយុវនាសក្ដិដែលសម្បត្តិបេសកលសម្បត្តិដែលសម្បត្តិអាចារ្យក៏នឹងពៀនញោមថ្ងៃនេះបងណាសម្បត្តិណាបានសម្រេចដោយសេចក្ដីប្រាថ្នាញោមណាអរគុណច្រើនទុកចិត្តញាតិញោមបានចូលរួមបងហើយញាតិញោមកុំភ្លេចចូលរួមបន្តទៀតបានហើយលេខទូរស័ព្ទខ្មែរគឺ0859100129លេខ Telegram ញោមលេខ Telegram ហើយថ្ងៃនេះមកយកអីវ៉ាន់ញោមមកយកអីវ៉ាន់នៅក្នុងលំវែងនៅឆ្លៀតឡាយបន្តិចឡាយខ្លែមណោកូនញោមញាតិម្ចាស់សុធាអញ្ចឹងណាញោមពួកឯងនៅខាងតំបន់នោះអសុមេសេវាតំបន់ភ្នំដងរែកញោមវហៈណាញោមក៏បានការឡាយងាយហើយញោមឥឡូវគឺមកនេះឆ្លៀតឱកាសឡាយបន្តិចអរគុណណាស់ញាតិញោមអរគុណច្រើនម្ចាស់សុធាញោមណាបើញាតិញោមបានឃើញវីដេអូនេះញាតិញោមចូលរួមជួយស្វាគមន៍ហើយជួយសាធុសាធុអ្នកមួយផងញោមណាហើយអាត្មាភិបនេះជាបច្ចេកាគណៈគ្រប់គ្រងវត្តកលអាត្មាភិបឡាយណាញោមមើលប្រកាសមកហើយទៅគឺបភៈអ្នកប្រៃភ្នំហ្នឹងខ្ញុំបភៈមិនសូវស្អាតទេម៉ែបភៈអ្នកប្រៃភ្នំសូវស្អាតទេញោមបងញាតិញោមគឺស្អាតម្នាក់មួយហ្នឹងញាតិញោមម្ចាស់សុធាដែលបានចូលរួមហ្នឹងគឺបានមនោដៃអាត្មាហើយខ្ញុំណាបានមនោដៃញាតិញោមបានចូលរួមហ្នឹងគឺអាត្មាបានឃើញញោមខ្លះ10ដុល្លារ5ដុល្លារ20ដុល្លារអញ្ចឹងទៅតាមញាតិញោមចូលរួមណាញោមខ្លះទៅ10000 12000ញាតិញោមខ្លះទៅបាន200000ញាតិញោមខ្លះគាត់ចូលច្រើនទៀតគាត់សុំឲ្យប្រហោះអញ្ចឹងទៅខ្ញុំកណាអាត្មាភាពប្រហោះខ្លះអញ្ចឹងទៅអត់ខ្លះអញ្ចឹងទៅអត់ភាគច្រើនញាតិញោមខ្លះគាត់ថាបន់យើងដឹងតែយើងធ្វើបានទេញោមបង
កញ្ញុំអ្នកជ្រើសថ្លែងការធ្វើគឺបានហើយណាបងចាំនេះអរគុណច្រើនញាតិញោមកញ្ញាព្រះអង្គចូលរួមជួយសែខ្ញុំកណ្ដាលអ្នកមួយផងហើយញាតិញោមចូលរួមជួយសែបានម្ចាស់សទ្ធាញាតិញោមម្ចាស់សទ្ធាដែលបានគ្រប់ចូលរួមញាតិញោមជួយសែម្នាក់ពួកមួយផងខ្ញុំណាចូលជួយសែផងញាតិញោមជួយសែផងបងហើយនេះជាឱកាសខ្ញុំជ្រើសឱកាសមកកន្លែងសេវាឡាយបន្តិចបងមួយទីទៀតទៅដល់កន្លែងនំបត់អបសេវាបាក់ឡាយខ្ញុំហើយបាក់ឡាយខ្លែមណោះគុណញោមមិនស្អីខ្ញុំព្រមណោះខ្ញុំបន្តិចដល់បានញាតិញោមបានចូលរួមហើយញាតិញោមខ្លះក៏បានដាក់តាមលេខទូរស័ព្ទចឹងទៅហើយស្មារតីចាំលុបពេលបានប្រមូលបានគ្រប់ចំនួនឲ្យខ្លាច់ជាងស្មើផប់មហមម្ដងទៀតញោមអញ្ចឹងគឺសង្ឃឹមថាញាតិញោមទៅណាស់ស័ក្តិចូលរួមណាចូលរួមជួយបន្តទៀតញោមណាគឺខ្លាច់ជាងនេះ3995ដុល្លារនឹងខ្លាច់ជាងខ្ញុំខ្លៃប៉ុណ្ណាធវលណាបាទយើងប្រកតបលទេរៃរោប៉ុសិនមានតែទឹង6ម៉ែត្របណ្ដោយ12ម៉ែត្រហើយរោប៉ុសិនគឺនៅទាំងអស់នៅក្រៅកោរោនៅបលាំងព្រះនៅរោព្រះដាក់នៅជីព្រះដាក់អីដាក់ទៀតចឹងណាហើយនៅតយៈតយៈសងខាងចេញមកសងខាងនេះចឹងណាញោមបងចឹងនេះយើងគាត់ថាជំនាញទី1យើងដាក់តវលសិនបងខ្ញុំទៅមួយចំណាក់តវលសិនចឹងណាហើយរបបសតនេះដែរគឺបើយើងការនិយាយឡើងមកគឺថាយើងថាបើញាតញោមថាសឡំហៅសឡំឬក៏បោតឬក៏របបសតគឺរបបសតសម្រាប់ប្រសងសុខសង្កម្មផ្សេងៗកម្មវិធីដូចជាក្រាក្រុងកឋិនពពោះចេញភាសាជួបភាសាចឹងណាញាតញោមហ្នឹងហើយញាតញោមណាឆ្ងល់ថាមិនហៅរបស់សតឬហៅអ្នកខ្លៅសឡំនេះដូចតែគ្នាទេខ្ញុំតែភាគច្រើនហៅសឡំសឡំយើងអាចថាជំនួសពហិបានអញ្ចឹងខ្ញុំទៅជំនួសពហិបានអញ្ចឹងខ្ញុំកុំភ្លេចចូលរួមមកដុល្លារប្តី2ដុល្លារប្តីខ្ញុំចូលរួមចាំកំណងសុធាខ្ញុំណាហើយកណីអេកណីអេស៊ីថ្មមានកូកណីគឺ085 088 900 08895969368អធិស្ឋានរបស់ញោមអាហ្នឹងគេ AC ខ្ញុំ08895969368ហើយបើលេខមួយទៀត08590129គឺលេខគណនីច្រឡំលក្ខលេខគណនីលេខរបស់មានគណនីខ្ញុំលេខ08590129គឺលេខតែអីគេនេះបាត់ហើយនិយាយមែនTelegram ខ្ញុំ Telegram ជាស្រ័យផងខ្ញុំណានិយាយដូចញក់ញក់ផាត់ផាត់ឡើយខ្ញុំនិយាយសំនិកាខ្លាចគេដើមនិយាយមិនខ្ចេះម្ដងហើយមានសេវាខ្ញុំហើយមានសេវាគឺថានិយាយមានសំនិកាញក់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 ចឹងណានៅកន្លែងអត់សេវាយូរហើយហ៎ញាតខ្ញុំកុំភ្លេចចូលរួមជួយសែផងណាខ្ញុំម្ចាស់សទ្ធាអរគុណច្រើនញាតញោមហើយអរគុណច្រើនកញ្ញាអរគុណច្រើនបងអរគុណច្រើនខ្ញុំម្ចាស់ខ្ញុំម្ចាស់ខ្ញុំម្ចាស់ពនាមក្នុងកណាតតមូលសំខ្ញុំម្ចាស់ពនាមភិក្ខុសច្ចៈបនិតាឯណេញឯណេញគឺលោកម្ចាស់មានភេទមួយគឺភេទចូលរួមជួយក្នុងសុខណាខ្ញុំម្ចាស់ក្នុងកណាអបគុណបើសិនខ្ញុំម្ចាស់បានមើលវីដេអូនេះហើយខ្ញុំម្ចាស់ជួយស្វាគមន៍ខ្ញុំកណាអបគុណច្រើនដែលបានខ្ញុំម្ចាស់ចូលរួមក្នុងការជួយផ្សព្វផ្សាយខ្ញុំម្ចាស់ឯណេញខ្ញុំម្ចាស់ដែលបានមាន Facebook លោកឈ្មោះព័ត៌មានមនុស្សធម៌គឺលោកជួយច្រើនមែនទែនហើយលោកបានជួយ share វីដេអូបានជួយបង្ហោះបានជួយបានញាតញោមចូលរួមជួយតាមបណ្ដាលោកក៏បានខ្លះដែរញាតញោមហើយសង្ឃឹមថាញាតញោមម្ចាស់សទ្ធាឃើញវីដេអូនេះជួយ share ផងខ្ញុំណាស់ឲ្យសាធុសាធុអ្នកមួយផងមកភាពអរគុណច្រើនទឹកចិត្តហើយសង្ឃឹមថាញាតញោមចូលរួមជួយក្នុងការប
កសាងបន្តទៀតញោមណាចូលរួមជួយតិចក្តីច្រើនក្តីណាញោមតោះហើយឥឡូវនេះគឺរយៈពេលដូចជា3ថ្ងៃដល់4ថ្ងៃទៅចង់ធ្វើភាពប្រមូលបច្ច័យដល់ញាតញោមបូកមកបានបច្ច័យដុល្លារបានទឹកតបាន200ជាងញាតញោមហើយលុយខ្មែរបាន490,000អញ្ចឹងណាញាតញោមអញ្ចឹងទេគឺយើងបូកមកយើងបានថាមិនយើងនិយាយថាបានមានទៅចោះបងបានមានហើយអញ្ចឹងទេសង្ឃឹមថាញាតញោមករណីគ្រប់ព្រះអង្គញាតញោមចូលរួមជួយបកស្រាយចូលរួមជួយแชร์បន្តទៀតដើម្បីកាយបានឆាប់ប្រោះមុនចូលសានេះអញ្ចឹងណាញាតញោមហើយញាតញោមជួយแชร์ម្នាក់មួយផងគុណម្ចាស់ព្រះអង្គព្រមទាំងញាតញោមជួយแชร์ម្ចាស់សធាបានឃើញហើយសូមអនុមោទនាបងដែលញាតញោមបានចូលរួមជាមួយអាត្មាភាពញោមណាអាត្មាភាពពនាមឆេងអានបងពនាមឆេងអានគង់នៅវត្តកៅភូមិកៅឃុំផ្អាវសិប្បកម្មសក្តិណមជ័យជាប្រចាំការវត្តហើយជាគណៈគ្រប់គ្រងក្នុងវត្តនោះដែរហើយខ្ញុំអរគុណព្រះអង្គអធិស្ស្រ័យដល់ក្នុងគណៈផងខ្ញុំគណៈមានសង្ឃការនិយាយទៅមិនច្បាស់កន្លែងណាមួយសូមអធិស្ស្រ័យព្រះញាតិញោមផងចាំតែពេលខ្លះនិយាយទៅមានការខកខានឬក៏អត្រាវិរុទ្ធមិនច្បាស់ចឹងញាតិញោមផងញាតិញោមកំភ្លេចញោមណាហើយខ្ញុំកណាសូមអរគុណគុណម្ចាស់ហើយសមត្ថភាពមានតែប៉ុណ្្នឹងទេញាតិញោមហើយម្ចាស់សទ្ធាដែលបានឃើញវីដេអូនេះជួយแชร์ផងសមត្ថភាពអរគុណច្រើនអ្នកទឹកចិត្តញាតិញោមចូលរួមហើយគុណថាញាតិញោមចូលរួមបន្តទៀតញោមណាក៏ចូលរួមកសាងរងបោសតបន្តទៀតមានការខកខានជាច្រើនញោមខកខានច្រើនណាស់ចឹងទេបងសូមញោមបានឃើញវីដេអូណាខ្ញុំជួយแชร์ហើយញាតិញោមអាចចូលរួមជួយបន្តទៀតបានញោមណាហើយលេខទូរស័ព្ទមក Telegram ខ្ញុំស្មានដាក់ខាងលើហ្នឹងគឺខ្ញុំអាចដាក់ចំនួនតាម Telegram បានបងខ្ញុំអាចចូលរួមខ្ញុំអាចធ្វើឆាត Telegram មកឬឆាត់តមកខ្ញុំណាក៏ញាតិញោមចង់ចូលរួមមកជួយប្រកសវលមកសវលជាមួយការ៉េ$15ស្មើនឹង60,000ខ្មែរយើងណាចឹងញាតិញោមចង់ចូលរួម2ការ៉េក្តីមកការ៉េក្តីតាមសុធាខ្ញុំណាហើយសវលហ្នឹងគឺយើងគឺប្រមូលផ្លៃឈៀង3,995 ដុល្លារអញ្ចឹងញាតិញោមចឹងសង្ឃឹមថាញាតិញោមបានឃើញវីដេអូនេះហើយកុំភ្លេចញោមណាចូលរួមជួយបន្តទៀតផងខ្វះច្រើនណាស់យើងទឹកតរោចំនួនបានតែ200ជាងទេខ្ញុំយល់ថាពុក6ខ្មែរទាំង100ដុល្លារគឺបានមួយលានទេញោមកុំមួយលានទីទួចសង្ឃឹមថាញាតិញោមបានចូលរួមបន្តទៀតផងហើយខ្ញុំគណនាថាភាពគាត់ឆ្លៀនការឡាយសូមថ្លែងអរគុណម្ចាស់សទ្ធាទាំងមុនអញ្ចឹងណាឥឡូវនេះគឺខ្ញុំគណនាថាភាពសូមបាទសូមនមស្ការគ្រប់ព្រះអង្គលាហើយចម្រើនពរញាតិញោមលាហើយព្រោះគឺមកយកអីវ៉ាន់ទៅឆ្លៀកឱកាសឡាយបន្តិចអញ្ចឹងអរគុណច្រើនសូមញាតិញោមចូលរួមបន្តទៀតញោមណាបង